ញោមទាំងអស់គ្នាក៏សូមអនុមោទនាអរក្សាភាពស្ងៀមស្ងាត់ណាញោមហើយកុំរុលមកមុខទៀតអត់មានកន្លែងទេបាទអត់មានកន្លែងទេជើញជើញអង្គុយជំរុញអាយ៉ាបាត់ទេបងសូមអរប្រគុណនិងអរគុណ សូមប្រាប់ថ្វាយបង្គំចំពោះគុណនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រៃលែងសពសព ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនេះឆាយចម្រើនជាគ្រូផ្សំថ្នាំខ្មែរកាពះវៀនឬដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺដងបាតព្រោះជំងឺនឹងកើតដំបូងវាធ្វើទុកវាអត់ដឹងទេវាគ្រាន់តែចុកពោះឆ្អល់ពោះបាក់បាត់ជើងហើយថ្ងៃណាតោះចំណីវាកាហាយគូតវាលមាស់គូតហើយមានថ្ងៃណាលមួកវាហឹងក្តៀនដល់អញ្ចឹងវាទៅជាកកាត់មកវាទៅជាឈាមមានឈាមម្ដងម្កាលលមាស់ហ្នឹង